របៀបធ្វើនំអាកោខ្ទិះឲ្យនំអាកោរបស់យើងនឹងមានសភាពទន់ផ្អែមនិងមានក្លិនឈ្ងុយចាស់សម្រាប់នំអាកោខ្ទិះនេះដែរគឺវាមានច្រើនប្រភេទដូចជាយើងចំហុយខ្ទិះជាមួយនឹងអាកោរបស់យើងឬក៏យើងសរុបខ្ទិះពីលើហើយបន្ថែមល្ងបន្តិចនៅមុនពេលញ៉ាំជាដើមតោះថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបយើងធ្វើនំអាកោយើងដាក់ចំហុយខ្ទិះជាមួយនឹងនំរបស់យើងចាអញ្ចឹងដើម្បីចង់ដឹងអំពីរបៀបធ្វើនិងគ្រឿងផ្សំយើងមានអ្វីខ្លះយើងចូលរួមទស្សនាវីដេអូទាំងអស់គ្នាចាជាដំបូងឡើយគឺខ្ញុំមានខ្ទិះដូងកំប៉ុងបើសិនបើបងប្អូនអត់ប្រើខ្ទិះដូងកំប៉ុងទេបងប្អូនអាចប្រើខ្ទិះដូងដែលយើងពូតមកថ្មីក៏បានដែរតែខ្ញុំដាក់ខ្ទិះដូងរបស់យើងនឹងចំនួន200 មីលីលីត្រហើយបន្ទាប់មកទៀតគឺខ្ញុំបន្ថែមទឹករបស់យើងចំនួន150 មីលីលីត្រចាសម្រាប់នំដែលខ្ញុំធ្វើក្នុងថ្ងៃហ្នឹងវាមានសភាពរាងទន់បន្តិចបើសិនបើបងប្អូនចូលចិត្តអាកោរាងរឹងសូមបងប្អូនធ្វើការបន្ថយចំនួនបរិមាណទឹកទៅតាមចំណង់ចំណូលចិត្តបន្ទាប់មកទៀតខ្ញុំបន្ថែមអំបិលចំនួនកន្លះស្លាបព្រាកាហ្វេនិងស្ករសចំនួន90ក្រាមហើយសម្រាប់នំដែលខ្ញុំធ្វើក្នុងថ្ងៃនេះគឺខ្ញុំធ្វើរាងផ្អែមល្មមបើសិនមកបងប្អូនចូលចិត្តរាងផ្អែមជាងនេះសូមបងប្អូនធ្វើការបន្ថែមបន្ថយស្ករទៅតាមចំណង់ចំណូលចិត្តជាបន្ទាប់មកទៀតយើងយកទឹកខ្ទិះដូងរបស់យើងទៅរំងាស់ដល់យើងរំងាស់វាអត់ឲ្យពុះទេបងប្អូនគ្រាន់តែវាត្រឹមក្តៅអ៊ុនៗណាកម្ដៅប្រហែលជាពី35ទៅ40អង្សាយើងអាចយកទឹកខ្ទិះដូងមកបន្តលើដៃនេះមកបើសិនបើវាក្តៅអ៊ុនៗល្មមហើយគឺយើងធ្វើការបិទភ្លើងចាសម្រាប់ទឹកខ្ទិះដូងនេះដែរបើសិនបើយើងកម្ដៅវាឲ្យក្តៅខ្លាំងជ្រុលទៅនៅពេលដែលយើងយកវាទៅលាយជាមួយម្សៅហើយយើងបន្ថែមមេនំប៉័ងទៅធ្វើឲ្យនំរបស់យើងអត់ឡើងល្អទេដោយសារតែមេនំប៉័ងរបស់យើងនឹងវាអត់ធន់ជាមួយនឹងកម្ដៅដែលក្តៅខ្លាំងណាជាបន្ទាប់មកទៀតយើងចាប់ផ្ដើមលាយម្សៅរបស់យើងដោយខ្ញុំប្រើម្សៅអង្ករខ្សាយចំនួន200ក្រាមស្មើនឹង2ខាំហើយបន្ទាប់មកទៀតយើងយកទឹកខ្ទិះដូងដែលយើងបានរំងាស់ក្តៅអ៊ុនៗមិញហ្នឹងគឺយើងចាក់ចូលជាមួយនឹងម្សៅរបស់យើងមកហើយយើងកូរច្របល់ឲ្យល្បាយម្សៅហើយនឹងទឹកខ្ទិះដូងរបស់យើងបានរលាយចូលគ្នាសព្វល្អមកជាបន្ទាប់មកទៀតខ្ញុំបន្ថែមមេនំប៉័ងចំនួនកន្លះស្លាបព្រាកាហ្វេចាស់សម្រាប់មេនំប៉័ងនេះដែរបើសិនបើយើងដាក់វាច្រើនជ្រុលនៅពេលដែលយើងដាក់នំចំហុយនឹងធ្វើឲ្យនំរបស់យើងនឹងធំក្លិនមេនំខ្លាំងអញ្ចឹងសូមបងប្អូនដាក់វាលៃលកឲ្យល្មមមកតាមល្បាយម្សៅរបស់យើងហើយបន្ទាប់មកទៀតយើងកូរច្របល់ឲ្យមេនំប៉័ងរបស់យើងនឹងរលាយចូលសព្វល្អជាមួយនឹងម្សៅរបស់យើងមកជាបន្ទាប់មកទៀតយើងយកថង់ប្លាស្ទិកមកគ្របម្សៅរបស់យើងគ្របផ្អាប់វាចិត្តបែបនេះមកបងប្អូនហើយបន្ទាប់មកទៀតយើងផ្អាប់ម្សៅរបស់យើងទុករយៈពេល2ម៉ោងចាឥឡូវបន្ទាប់ពីយើងផ្អាប់ម្សៅរបស់យើងរយៈពេល2ម៉ោងហើយឃើញថាម្សៅរបស់យើងឡើងល្អមែនទែនគឺវាបរិមាណទ្វេដងនៃម្សៅដើមរបស់យើងហើយបន្ទាប់មកទៀតគឺយើងយកវែកមកកូរមូលល្បាយម្សៅរបស់យើងឲ្យវាបានចូលគ្នាសព្វល្អមកហើយយើងទុកវាមួយទៅឡែកសិនជាបន្ទាប់មកទៀតយើងចាប់ផ្ដើមរៀបចំខ្ទិះដូងសម្រាប់យើងស្រោចជាមួយនំអាកោរបស់យើងតែខ្ទិះដូងដែលខ្ញុំដាក់ក្នុងថ្ងៃនេះគឺខ្ញុំដាក់200មីលីលីត្រប៉ុន្តែវានៅសល់អញ្ចឹងបើសិនបងប្អូនធ្វើជាក់ស្ដែងសូមបងប្អូនដាក់វាតែ150មីលីលីត្របានហើយយើងប្រើខ្ទិះដូងដើមមកទៅវាមានរសជាតិឆ្ងាញ់ហើយបន្ទាប់មកទៀតគឺខ្ញុំបន្ថែមស្ករសចំនួន1ស្លាបព្រាកាហ្វេអំបិលបន្តិចហើយយើងបន្ថែមម្សៅឆាចំនួន1ស្លាបព្រាកាហ្វេយើងកូរឲ្យល្បាយម្សៅនិងទឹកខ្ទិះដូងរបស់យើងបានរលាយចូលគ្នាសព្វល្អមកចាជាបន្ទាប់មកទៀតយើងរៀបចំដាក់ចំហុយអាកោរបស់យើងដោយខ្ញុំប្រើកូនពែងបែបនេះបើសិនបងប្អូនអត់មានពែងបែបនេះទេបងប្អូនអាចប្រើចានជងរបស់យើងក៏បានដែរទៅតាមអ្វីដែលបងប្អូនមានតែជាដំបូងឡើយគឺយើងដាក់ដាំទឹកឲ្យពុះនៅពេលដែលទឹកបានពុះហើយគឺយើងដាក់ចំហុយពែងរបស់យើងរយៈពេល2នាទីជាមុនសិនបន្ទាប់ពីយើងចំហុយពែងរបស់យើងរយៈពេល2នាទីរួចរាល់ហើយជាបន្ទាប់មកទៀតយើងចាប់ផ្ដើមចាក់ម្សៅសម្រាប់បរិមាណម្សៅដែលយើងចាក់ចូលទៅក្នុងកូនពែងរបស់យើងនេះដែរគឺយើងអត់ចាក់ឲ្យពេញទេបងប្អូនយើងចាក់ត្រឹមតែពាក់កណ្ដាលទេហើយបន្ទាប់មកទៀតយើងបិទគម្របយើងដាក់ចំហុយវារយៈពេល15នាទីតែយើងប្រើភ្លើងមធ្យមដើម្បីចំហុយនំអាកោរបស់យើងបន្ទាប់ពីយើងចំហុយនំអាកោរបស់យើងរយៈពេល15នាទីហើយឃើញថានំរបស់យើងឡើងបានល្អហើយអញ្ចឹងជាបន្ទាប់មកទៀតគឺយើងចាប់ផ្ដើមដាក់ខ្ទិះដូងរបស់យើងដែលយើងចាក់តិចច្រើនតាមចំណង់ចំណូលចិត្តហើយបន្ទាប់មកទៀតគឺយើងបិទគម្របយើងដាក់ចំហុយអាកោរបស់យើងរយៈពេលប្រហែលជា3ទៅ4នាទីបន្ថែមទៀតចាឥឡូវឃើញថានំអាកោរបស់យើងបានឆ្អិនរួចរាល់ហើយជាបន្ទាប់ទៀតយើងចាប់ផ្ដើមស្រង់អាកោរបស់យើងឡើងហើយយើងទុកឲ្យវាត្រជាក់សិនចាឥឡូវនំអាកោរបស់យើងបានចុះត្រជាក់ហើយសម្រាប់របៀបឆ្កឹះគឺវាអត់មានអីពិបាកទេបងប្អូនអាចយកដងសាព្រាឬក៏យកឈើចលៀតដូចខ្ញុំយើងគ្រាន់តែឆ្កៀគែមខាងហើយយើងយកឆ្កឹះវាចេញមកជាការស្រាចចាស់សម្រាប់ម្សៅដែលខ្ញុំលាយធ្វើនំអាកោរបស់យើងក្នុងថ្ងៃនេះគឺសរុបបាននំអាកោរបស់យើងនឹងចំនួន17នំដោយសារតែពែងរបស់ខ្ញុំនឹងវារាងធំជាងពែងអាកោខ្មែរយើងអញ្ចឹងបើសិនបងប្អូនប្រើពែងអាកោខ្មែរយើងប្រហែលជាអាចចំហុយចន្លោះពី20ទៅ22នំ